ទៀនចេញចំបុតបរិសុទ្ធក្នុងផ្ទៃរហូតដល់ថ្ងៃបុតថ្លៃចាក់កូនទៀនចេញចំស្មោះទឹកដោះបវកូនរួងបានល្អព្រោះធសពបរោះទានថ្វាយដល់សង្ឃចង់អត់ទឹងទីនប្រែតរួចពីឃ្លានព្រោះទានរំដោះទានជាទេវធលំអសពបរោះទានមានចិត្តស្មោះសង្គ្រោះជីវិតទានគឺជាទ្របជាប់តាមសន្តានជាមិត្តរួមប្រានឆ្លងភពងងឹតទានកាច់បំបាក់មោហៈក្នុងចិត្តបានត្រាំងដឹងពិតបិទទានបារមីហើយកូនប្រុងស្រីក៏បីចាំទុកគុណម្ដាយឪពុកទេនេធបតីកូនចាំមង្គល38រួចចាក់អបប្រៃផុតភ័យអង្បាយ។